សូមស្វាគមន៍ទស្សនិកជនជាបន្តមកកាន់កម្មវិធី Morning Hot Seat បាទលោកតារាណំបញ្ញមិញនេះទស្សនិកជនបានស្ដាប់នៅសេចក្តីរាយការណ៍ពាក់ព័ន្ធជាមួយក្រុមការងាររបស់យើងប្រចាំនៅរាជធានីភ្នំពេញនិយាយអំពីការប្រឡងបាក់ឌុបបាទបាក់ឌុបមជ្ឈមសិក្សាទុតិយភូមិបាទហើយឥឡូវនេះយើងងាកទៅចាប់អារម្មណ៍តាមបណ្ដាខេត្តរបស់យើងវិញបាទដែលនិយាយអំពីទិដ្ឋភាពនៃការប្រឡងបាទខេត្តជាដំបូងគឺខេត្តកំពង់ចាមគឺលោកហៀងថាច់បាទសូមជម្រាបសួរលោកហៀងថាច់បាទបាទសូមជម្រាបសួរលោកធារ៉ាមសូមជម្រាបសួរលោកអង្គិតសូមគោរពដល់សូមលោកជំទាវទីផងបាទជម្រាបសួរលោកថាច់បាទលោកថាច់តើទិដ្ឋភាពនៃការចូលប្រឡងព្រឹកមិញពីសំណាក់បេក្ខជនបាទមានទិដ្ឋភាពយ៉ាងណានៅកំពង់ចាមបាទបាទសម្រាប់ប្រាប់នេះដែរគឺថាបេក្ខជនដែលបានមកប្រឡងមានថានៅក្នុងខេត្តកំពង់ចាមទាំងអស់ហ្នឹងមានចំនួន11មណ្ឌលដែលមាននៅក្នុងស្រុកជើងព្រៃចំនួន2មណ្ឌលស្រុកកំពង់ពី1មណ្ឌលហើយនឹង8មណ្ឌលគិតពីថ្នាក់ក្រុមកំពង់ចាមដែរម្ដងហើយនៅព្រឹកនេះដែរថាបេក្ខជនបានស្នងគ្នាខ្លាំងទឹកងើបតាំងពីមុនម៉ោង6ខ្លាំង6ខ្លាំងម៉ោង 6:30 បានសញ្ញាសញ្ញាទទួលទានអាហារហ្នឹងដើម្បីជៀនខ្លួនដើម្បីចូលប្រឡងតាមមណ្ឌលរៀនរៀនខ្លួនហើយជាក់ស្ដែងនៅព្រឹកនេះដែរថាឯកឧត្តមឆៃសវុតអនុប្រធានអង្គភាពប្រចាំធ្វើគ្រប់រួយរួមទាំងឯកឧត្តមបាក់ខែកំពង់ចាមហ្នឹងថាបានចូលរួមបើកងារសាផងដែរហើយចំពោះសំសុកយាមវិញគឺថានៅខាងក្រៅក៏ដូចខាងក្នុងគឺថាមានការយាមការពារមកតកិច្ចពាក់ព័ន្ធដូចជា PM ហើយនឹងអង្គភាពប្រចាំធ្វើគ្រប់រួយអ្នកសង្កេតការស្ម័គ្រចិត្តហ្នឹងប្រហែលជា400អ្នកផងដែរហើយនៅក្នុងនោះគឺថាអ្នកដែលបានឆែកឆេរដូចជាលីហ្នឹងឆែកឆេរលើបេក្ខជនហ្នឹងបានដកហូតឯកសារមួយចំនួនរួមទាំងរឿងគិតលេខរឿងទាំងទូរស័ព្ទផងដែរដែលគោលការណ៍របស់ក្រសួងអប់រំមិនអនុញ្ញាតឲ្យនាំចូលប្រើប្រាស់នៅក្នុងពេលប្រឡងនេះទេបាទអូបាទចុះចំពោះបញ្ហានៃការយកឯកសារចូលវិញតើមានគេមានដាក់ទណ្ឌកម្មឬវិន័យយ៉ាងម៉េចទេនៅពេលដែលឆែកឃើញយកឯកសារចូលអញ្ចឹងបាទបាទมันមានបញ្ហាអ្វីទេព្រោះថានេះជាដំណាក់កាលទី1មានថាចောင်းខ្លោងទ្វារខាងមុខគឺមិនអនុញ្ញាតឲ្យចូលទេបើមិនបើមាននឹងមានការដកហូបទុកសិនហើយបើមិនបើអាចយកចូលសម្ភារៈផ្សេងផ្សេងដូចជាខ្ញុំទូរស័ព្ទឬក៏គ្រឿងអេឡិចត្រូនិកអាចបង្ខំវាសំស្ាយផ្សេងផ្សេងចូលនៅក្នុងកាន់ទីតាំងមណ្ឌលប្រឡងឬក៏បន្ទប់ប្រឡងផ្សេងផ្សេងអាចទទួលទុកទន់តាមផ្លូវច្បាប់ផងដែររបស់ក្រសួងអប់រំបានកំណត់វិធានកន្លងទៅនេះបាទអូបាទអញ្ចឹងជារួមនៅខាងកំពង់ចាមព្រឹកនេះដំណើរការព្រឹកទៅរលូនលោកថាច់បាទបាទសម្រាប់ព្រឹកនេះគឺថាតាមមណ្ឌលប្រឡងផ្សេងៗនៅក្នុងក្រុងកំពង់ចាមក៏ដូចនៅស្រុកចំនួន2ខាងលើដែលខ្ញុំបានរៀបរាប់គឺថាមានលក្ខណៈដំណើរការបានទៅរលូនធម្មតាទេហើយចំពោះសិស្សជនដែលបោះបង់ទឹកប្រឡងវិញយើងមិនទាន់បានដឹងទេអាចនៅពេលចាញ់ពីប្រឡងហ្នឹងវិញឬក៏រសៀលថ្ងៃនេះប្រហែលជាអាចមានអ្នកដែលថាបោះបង់ទឹកប្រឡងឬយ៉ាងណាយើងនឹងធ្វើព័ត៌មាននេះជាបន្តទៀតបាទបាទអរគុណច្រើនលោកថាច់បាទលោកអង្គវិសិទ្ធសូមបញ្ជាក់បងថានៅក្នុងឱកាសប្រឡងទុតិយភូមិបាក់ឌុបឆ្នាំសិក្សា2014 2015នេះក្នុងខេត្តកំពង់ចាមថារដ្ឋបាលខេត្តបានជូនដំណឹងនឹងអំពាវនាវដល់ម្ចាស់ថាគាស្ថាបនិកនឹងគោលនីតិឋានទូចធំក្នុងក្រុងកំពង់ចាមស្រុកកំពង់ចាមនិងស្រុកជើងព្រៃដែលទីតាំងខាងលើនេះថាមានបេក្ខជនបានមកដែលបានមកពីបណ្ដាស្រុកផ្សេងៗថាបានមកធ្វើការប្រឡងដូចនេះតម្រូវឲ្យសាស្ត្រានុសិស្សដែលជាបេក្ខជនប្រឡងរួមទាំងអាណាចក្រដាគឺថាបានមកដាក់នៅនឹង
គប់ចប់មានលក្ខណៈជាការប្រមូលផ្ដុំដូចនេះដើម្បីលើកទឹកចិត្តនិងបង្កភាពកក់ក្ដៅដល់ប្រជាជនប្រឡងដែលជាអនាគតសសរទ្រូងរបស់ប្រជាជាតិរដ្ឋបាលខេត្តបានជំនុំពោនិងអំពាវនាវឲ្យម្ដងហើយម្ដងទៀតដល់ម្ចាស់ថាគីចាស់ទេសនៈក៏ដោយគោលនីតិធានសូមរក្សាតម្លៃឲ្យនៅដដែលឬអាចបញ្ចុះតម្លៃទៅអាចថាបានហ្នឹងគឺការអំពាវនាវរបស់ឯកឧត្តមបាក់ខេត្តបាទបាទអរគុណបាទអរគុណបាទបាទនេះជារឿងល្អប្រសើរបាទបាទព្រោះតកតងទៅនឹងការចំណាយរបស់គាត់ណាចាំម្ចាស់ស្ថាគារចូលរួមពេលហ្នឹងទៅមានន័យថាជួយទៅថារសាតម្លៃឬក៏អាចបន្តៀបតិចទៅព្រោះពួកគាត់សិតតែមកពីស្រុកទេបាទត្រឹមត្រូវបាទគាត់មកពីស្រុកគាត់មករួមចាំប្រឡងដល់ពេលគាត់ដំឡងពេលនៃការប្រឡងបើសិនជាថ្លៃពេកវាប៉ះពាល់ដល់ទឹកចិត្តគាត់ដែរបាទបញ្ហាផ្លូវចិត្តពួកគ្នាមកពីស្រុកមកពីភូមិមិនសូវជាសម្បូរធនធានប្រមាណទេបាទអញ្ចឹងមកស្នាក់នៅតាមផ្ទះសំណាក់អញ្ចឹងទៅបាទហើយបើផ្ទះសំណាក់ឆ្លៀតឱកាសឡើងថ្លៃទៀតចប់គ្នាគិតមើលទៅថាយកមកពីផ្ទះមកប្រឡងហ្នឹង20ម៉ឺនរៀលបាទតែផ្ទះសំណាក់សម្រាប់3យប់ហ្នឹងអស់បាទឡើងជាង100,000អញ្ចឹងទៅបាទគ្នាទៅរកណាបាទមួយយប់$15អញ្ចឹងទៅបាទមិនវាន់កោបាទអរគុណឥឡូវយើងនិយាយទៅកាន់ខេត្តពោធិ៍សាត់វិញយើងចង់ដឹងថាទស្សនវិជ្ជានៃការចូលប្រឡងក៏ដូចជាការចាប់ផ្ដើមប្រឡងរបស់សិស្សសានុសិស្សតើយ៉ាងម៉េចវិញសូមជួបជាមួយលោកសេងប៊ុនធឿនបាទសូមជំរាបសួរលោកប៊ុនធឿនបាទបាទសូមជំរាបសួរលោកតារាសូមជំរាបសួរលោកឧបស្ថាបនិកសូមប្រធានជនស៊ីស៊ីទាំងអស់ផងបាទជំរាបសួរលោកប៊ុនធឿនបាទបាទលោកប៊ុនធឿនថាបាទលោកប៊ុនធឿនថាតើដំណើរការនៃការចូលប្រឡងរបស់សិស្សសានុសិស្សបាទយ៉ាងម៉េចវិញបាទបាទនិយាយឃើញថាដល់ម៉ោងនេះគឺតាមទៅត្រូវបានជួលដល់ក្នុងដល់ហើយប៉ុន្តែអ្វីដែលនិយាយថាពលពេលថានៅវិទ្យាមកប្រហែលទឹក6ទឹកនេះនិយាយឃើញថាសាសានុសិស្សគឺថាច្រើនកកមែនតើដែលពួកគាត់បាននាំគ្នាមកកន្លងនេះហើយនៅក្នុងខេត្តពោធិ៍សាត់និយាយឃើញថាមាន4មណ្ឌលបាទបើពិភាក្សាទៅនឹងឆ្នាំទៅវិញគឺដូចគ្នាចំនួនមណ្ឌលហើយក្នុងហ្នឹងបើនិយាយពិសេសវិញគឺមានចំនួន2134នាក់បាទហើយបើពិភាក្សាទៅនឹងឆ្នាំទៅមិញយើងឃើញថាមានការថយចុះ208នាក់បាទហើយចំពោះបញ្ហាប្រឡងយើងឃើញថាការរឹតបន្តឹងអំពីការចំស្ដាប់ធ្នាប់ក៏ដូចជាស្វាគមន៍ក្នុងការប្រឡងយើងឃើញថាទាំងក្នុងទាំងក្រៅគឺថាមានការរឹតបន្តឹងបើយើងពិភាក្សាទៅឆ្នាំទៅមិញយើងឃើញថាឆ្នាំនេះមានការរឹតបន្តឹងខ្លាំងជាងឆ្នាំទៅមិញហើយអ្វីដែលយើងមានការកត់សម្គាល់ទៀតនោះគឺថាសិស្សានុសិស្សឬក៏បេក្ខជនដែលគាត់ចូលទៅប្រឡងគឺមិនអាចយកអ្វីទៅក្រៅពីបិចនោះទេបាទដូចជាទូរស័ព្ទឬក៏ម៉ាស៊ីនសិក្ដីឬក៏ឯកសារពាក់ព័ន្ធផ្សេងៗនឹងវិញ្ញាសាគឺមិនអាចចូលប្រឡងបានទេថាកាលណាប្រសិនបើមានវិយោគចាប់បានគឺថាត្រូវធ្លាក់ឯកសារប្រវត្តិតែម្ដងបាទអូបាទចូលទន្ទឹមនឹងនេះដែរលោកប៊ុនធឿនលោកមានបានចុះពិនិត្យមើលទេថាបរិយាកាសនៅតាមកន្លែងហ្វូតូកូពីមួយចំនួនគេលោកមានការកូពីវិញ្ញាសាអីចឹងណាពីផ្ទាល់លំឡើងបាទជាពិសេសព្រឹកមិញម៉ោង4ម៉ោង5អីមានដែរឬទេនៅខាងពោធិ៍សាត់បាទបាទនិយាយថាមានសភាពស្ងប់ស្ងាត់ល្អបាទចំពោះកន្លែងគុកទីផ្សេងៗគឺគាត់ថាអ្វីដែលសាសានុសិស្សរិទ្ធបកជនដែលយកចូលទៅក្នុងបន្ទប់ឡងគឺមានអ្វីក្រៅពីបិចនេះទេដូច្នេះហើយការគុកពីឯកសារផ្សេងៗដែលពាក់ព័ន្ធទៅនឹងវិញ្ញាសាផ្សេងៗគឺថាស្ងប់ស្ងាត់តែម្ដងហើយចំណុចនេះទៀតនិយាយថាវិញ្ញាសាគឺថាមកដល់ដំណាក់កាលនេះគឺមិនមានការបែកគេនោះទេដូច្នេះនិយាយថាជាចំណុចនេះដែលល្អលើវិស័យអប់រំនេះហើយខ្ញុំសូមជឿថាបើនិយាយពីឆ្នាំថ្មីមកឆ្នាំ2014នៅក្នុងការប្រឡងនេះយើងឃើញថាសិស្សានុសិស្សដែលត្រូវប្រឡងឆ្នាំ2014នេះគឺមានចំនួន2342នាក់ហើយក្នុងនោះគឺជាប់បានតែ877នាក់តែប៉ុណ្ណោះហើយបើគិតជាភាគរយវិញគឺ 46.5% បាទនេះគឺលទ្ធផល 46.5% បាទបាទ
ចុះសម្រាប់ការប្រឡងលើកនេះវិញតើលោកមានប្រភពពីខាងគ្រូឬក៏សិស្សទេតើតាអាចនឹងសង្គមជាប់ច្រើនទេបាទចំពោះការប្រឡងឆ្នាំនេះបើប្រៀបធៀបជាមួយឆ្នាំមុនបាទបាទម្សិលមិញក៏ដូចតែទឹកមិញដែរយើងបានជួយយកព័ត៌មានផ្ទាល់នេះយើងបានធ្វើតេស្តជាបឋមទៅលើប្រជាជនគេថាប្រជាជនមួយចំនួនគាត់ហាក់ដូចជាមានក្តីសង្ឃឹមច្រើនហើយមួយចំនួនទៀតគាត់ជាបានថានៅមន្ទីរសង្ស័យឡើយប៉ុន្តែម្សិលមិញយើងបានជួបជាមួយគាត់ដែលគាត់មកមើលដែលឈ្មោះប្រឡងយើងឃើញថាប្រជាជនជាទូទៅឃើញថាពួកគាត់នឹងគឺថាមានតែទឹកមុខសោះរីករាយតែម្ដងហើយយើងគិតតែហ្នឹងគឺថាអ្នកខ្លះក៏និយាយថា 50% ខ្លះ 60% ខ្លះ 70% បាទប៉ុន្តែយ៉ាងណាក៏ដោយនេះគឺជាការសង្ឃឹមរបស់គាត់ហើយយើងនឹងធ្វើការតាមដានអំពីលទ្ធផលនេះតទៅទៀតនៅពេលដែលប្រឡងនេះចប់តែម្ដងបាទបាទសូមអរគុណលោកប៊ុនធឿនបាទបាទបាទសូមអរគុណសូមគោរពបាទបាទបន្តិចទៀតយើងស្ដាប់សេចក្តីរាយការណ៍ពីខាងសៀមរាបម្ដងមិញនេះលោកប៊ុនធឿនបានបញ្ជាក់ហើយថានៅខាងពោធិ៍សាត់គឺកន្លែង photo copy អត់មានដំណើរការទេបាទស្ងប់ស្ងាត់បាទព្រោះ copy មិនទៀតបើគេអត់ឲ្យយកឯកសារចូលដដែលហ្នឹងគេឆែកទៅក្រៅដដែលបាទតែបើសិនជាមុនហ្នឹងអាចមែនថាអា copy តែខុសច្បាប់ហើយ copy មានសារមែនទេជួនកាលមុនពេលប្រឡងយើងចង់និយាយត្រឡប់ទៅក្រោយវិញបាទអើគ្នា copy ដើម្បីយករំលឹកមេរៀនឬក៏ចែកមលែករូបមន្តគ្នាចម្លើយចឹងណារៀនចម្លើយសមត្រៀមចឹងទៅអាហ្នឹងមិនទេប៉ុន្តែចូលមកដល់ថ្ងៃនេះអាហ្នឹង copy មិនដឹងថាមែនយកទៅរំលឹកមេរៀនទេបាទ copy ដើម្បីយកទៅផ្លូវផ្សេងប៉ុន្តែទូយ៉ាងណាក៏ដោយចម្បាតបានសាក់សួរបាទកន្លែង copy មួយចំនួនដែរបាទការពីម្សិលមិញបាទគឺគាត់អត់ហ៊ានទទួល copy ឯកសារទេបាទពាក់ព័ន្ធជាមួយនឹងវិញ្ញាសាឬក៏សំណួរចម្លើយការប្រឡងមជ្ឈមសិក្សាទុតិយភូមិនេះបាទគាត់អត់ copy ទេប៉ុន្តែបើឯកសារផ្សេងផ្សេងដូចជាសៀវភៅមេរៀនណានៃផ្សេងគាត់ copy បាទព្រោះគាត់ខ្លាចមានបញ្ហាដល់គាត់ដែរដោយសារតែឆ្នាំទៅមិញមានកន្លែងមួយចំនួនជួបបញ្ហាដោយសារតែការបំពេញទៅនឹងបំរាមរបស់ក្រសួងអប់រំបាទហ្នឹងហើយបាទចំណុចហ្នឹងបាទឥឡូវយើងនិយាយទៅកាន់ខេត្តសៀមរាបក្រុមការងារស្របទូរស័ព្ទបានហើយគឺលោកសុនឈៀងបាទសូមជម្រាបសួរលោកឈៀងបាទបាទសូមជម្រាបសួរលោកតារ៉ាន់លោកឧបស្ថិតនិងទស្សនិកជនផងដែរបាទជម្រាបសួរលោកឈៀងបាទបាទលោកឈៀងតើទស្សនវិជ្ជាទូទៅនៅមណ្ឌលប្រឡងក្នុងខេត្តសៀមរាបតើយ៉ាងម៉េចវិញបាទបាទខ្ញុំសូមជម្រាបជូនដល់ទស្សនិកជនអន្តរជាតិផងដែរថាបន្ទាប់ពីវិធានការរបស់ក្រសួងអប់រំក្នុងការបន្តសម្រាប់ការប្រឡងទុតិយភូមិឆ្នាំ2015នេះគឺឃើញថាសម្រាប់ខេត្តសៀមរាបទាំងមូលគឺថាទស្សនវិជ្ជារួមនឹងគឺបាទអនុវត្តតាមអ្វីដែលគោលការណ៍របស់ក្រសួងអប់រំបាទដោយឡែកសម្រាប់ប្រឹកនេះយើងឃើញថាសសានុសិស្សគឺជាច្រើនបានកំពុងសម្រុកចូលមកហើយគឺជាប្រធានដំណាក់កាលនេះគឺដំណាក់កាលកំពុងតែប្រឡងតែម្ដងបាទហើយអ្វីដែលជាសំខាន់ប្រឹកមិញនេះយើងឃើញថានៅសាលាហ៊ុនសែនជីមរៀបបាទដែលមានការចូលរួមបើកវិញ្ញាសាពីសំណាក់អាយដាមពើផ្សិតអភិបាលរងនៃគណៈអភិបាលខេត្តជីមរៀបយើងឃើញថាសាលាមួយនេះត្រូវបានមានការទទួលស្គាល់ថាបេក្ខជនបេក្ខនារីដែលបានចូលរួមប្រឡងនោះគឺមានការរក្សានៅសម្រាប់ស្នប់បានល្អហើយបើយើងពិនិត្យទៅមើលអ្វីដែលវិធានការរបស់ក្រសួងអប់រំយើងឃើញថាសិស្សទាំងអស់គឺបានអនុវត្តទៅតាមគោលការណ៍នោះហើយបាទសម្រាប់សាលានឹងក៏ប៉ុន្តែសាលាមណ្ឌលមួយចំនួនទៀតយើងអត់បានសិក្សាអត់ទៀតដោយសារតែយើងមានគ្នាតិចសម្រាប់ក្នុងការត្រួតពិនិត្យបញ្ហានេះខ្ញុំសូមបញ្ជាក់ផងដែរថាសម្រាប់នៅខេត្តទីមរៀបសម្រាប់ឆ្នាំ2015យើងឃើញថាមានមណ្ឌលប្រឡងចំនួន8មណ្ឌលបាទក្នុងនោះយើងឃើញថាប្រឡងចាប់ពីថ្ងៃទី14 24ដល់25សម្រាប់ខេត្តសៀមរាបទាំងមូលគឺមានបេក្ខជនដែលចូលរួមប្រឡងសរុបរហូតដល់5561នាក់ឯណោះបាទហើយក្នុងនោះគឺមានស្រីប្រមាណជា2933នាក់
ដែលដោយឡែកសម្រាប់បៃកជនស្វ័យរិននេះគឺមានចំនួន214នាក់ក្នុងនោះមានស្រី108នាក់បាទដោយឡែកក្រៅពីនោះក៏យើងមានជនពិការមកពីមណ្ឌលជនពិការកោថ្លង់ខេត្តសៀមរាបផងដែរចំនួន3នាក់ដែលក្នុងនោះគឺយើងឃើញថាមានជនពិការផ្នែកចំនួន1នាក់និងកោថ្លង់ចំនួន2នាក់នេះគឺជាការអង្កេតនៅក្នុងសម្រាប់ខេត្តសៀមរាបហើយក្នុងនោះដែរយើងឃើញថាបន្ទប់ប្រឡងសរុបទាំងអស់មានរហូតដល់224បន្ទប់ឯណោះសម្រាប់ខេត្តជំរិតទាំងមូលដែលមានសមាជិកគណៈកម្មការចូលរួមចំនួន11ប្រភេទសរុបប្រមាណជា1041នាក់លោកអូបសិតបាទបាទលោកឈៀងតើយើងឃើញថាការឆែកពីសំណាក់មេវិយោគបាទដែលឆែកនៅមាត់ផ្លូវតើមានបានរកឃើញឯកសារអ្វីរបស់សិស្សដែលដាក់តាមទេបាទបាទបើតាមការអង្កេតជាក់ស្ដែងសម្រាប់ការត្រួតពិនិត្យនេះយើងឃើញថាសម្រាប់មណ្ឌលហ៊ុនសែនជំរិតក៏ដូចជាសាលាមុខនេះយើងឃើញថាពុំទាន់មានអ្វីគួរឲ្យកត់សម្គាល់ទេសម្រាប់បងប្អូនដែលជាបេក្ខជនបេក្ខនារីដែលមានខ្លួនក្នុងការចូលប្រឡងនេះព្រោះអីយើងឃើញថាការរិះសាសន្តិសុខសម្រាប់ធ្នាប់ក៏ដូចជាគណៈកម្មការចូលរួមត្រួតពិនិត្យលើបេក្ខជនបេក្ខនារីដែលមានឈ្មោះក្នុងការប្រឡងគឺមានការត្រួតពិនិត្យដ៏ម៉ត់ចត់ទីបំផុតហើយអ្វីដែលសំខាន់យើងឃើញថាគណៈកម្មការយើងក៏បានបញ្ជាក់ផងដែរថាបើសិនជាមានបេក្ខជនបេក្ខនារីណាដែលមានគេហៅថាយកអ្វីចូលផ្ទុយពីបទប្រជាទីក្នុងរបស់ក្រសួងអប់រំនឹងមានវិធានការទៅតាមផ្លូវច្បាប់ហើយបាទក៏ប៉ុន្តែសម្រាប់ព្រឹកនេះតែម្ដងយើងពុំទាន់ឃើញមានអ្វីគួរឲ្យកត់សម្គាល់ទេសម្រាប់សាលាហ៊ុនសែនវត្តស្វាយបាទសូមសុំទោសដល់សាលាហ៊ុនសែនស៊ីមរៀបបាទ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 អរគុណច្រើនលោកឈៀងចំពោះសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះបាទបាទបាទសូមអរគុណបងមានព័ត៌មានអីពាក់ព័ន្ធនឹងបញ្ហាការប្រឡងនេះយើងធ្វើសេចក្តីរាយការណ៍ជាបន្តទៀតជាពិសេសគឺយើងនឹងតាមដានព្រឹត្តិការណ៍ការប្រឡងក្នុងរយៈពេល2ថ្ងៃដើម្បីជំរុញជូនដល់ទស្សនិកជនថាតើសម្រាប់ការប្រឡងមានភាពប្រក្រតីឬមិនការត្រួតពិនិត្យរបស់មេបុយោក៏ដូចជាគណៈកម្មការគ្រប់ផ្នែកគឺមានការត្រួតពិនិត្យដល់យ៉ាងណាមិញយើងនឹងធ្វើសេចក្តីរាយការណ៍ជូនទៅពេលក្រោយសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលាបាទអរគុណបាទអរគុណលោកឈៀងបាទឥឡូវយើងមើលចង់ដឹងថាខេត្តបរសេនុយ៉ាងដូចម្តេចវិញបាទចង់ដឹងឥឡូវសូមជៀបច្បាស់ព័ត៌មាននេះសូមជួបជាមួយក្រុមការងារគឺលោកប៉ៃសុខឃីមបាទសូមជម្រាបសួរលោកប៉ៃសុខឃីមបាទបាទជម្រាបសួរលោកប្រាន់និងលោកពុទ្ធិសិទ្ធិនិងជាលីឈៀងទីអីបាទជម្រាបសួរលោកសុខឃីមបាទបាទលោកសុខឃីមឥឡូវមិញខេត្តសៀមរាបគឺមានលក្ខណៈល្អប្រសើរចុះខេត្តបរសេនុវិញតកតនឹងបរិយាកាសនៃការប្រឡងមជ្ឈមសិក្សាទុតិយភូមិឬក៏ហៅថាបាក់ឌុបនៅក្នុងខេត្តបរសេនុនោះបាទបាទនៅខេត្តប្រសេនុការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិគឺមានភាពរលូនលោកថារ៉ាន់បាទដោយនៅព្រឹកនេះគឺមានអាដាមឈិតសុខុនអភិបាលនៃគណៈអភិបាលខេត្តប្រសេនុបានចូលរួមបើកវិញ្ញាសាសញ្ញាបត្រប្រឡងមជ្ឈមសិក្សាទុតិយភូមិឲ្យនៅខេត្តប្រសេនុមានបេក្ខជនតៃខណ្ឌរីប្រឡងចំនួន1573នាក់លោកកៅឡាយប្រធានមន្ត្រីអប់រំយុវជននៅកាលាខេត្តបានដឹងថាក្នុងឆ្នាំសិក្សា2014-2015នេះខេត្តប្រទេសនោះមានបេក្ខជនតៃខណ្ឌរីដាក់ពាក្យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំនួន1573នាក់មានរយៈពេល2ថ្ងៃគឺថ្ងៃ24និង25ខែឆ្នាំ2015នេះហើយបណ្ដុលប្រឡងនោះមានចំនួន3បណ្ដុលស្មើនឹង64បន្ទប់គឺមណ្ឌលវិទ្យាល័យហ៊ុនតែមិត្តភាពមណ្ឌលវិទ្យាល័យក្រុងនិងមណ្ឌលវិទ្យាល័យអនុវិទ្យាល័យកម្មកោហើយធ្វើការប្រឡងឆ្នាំនេះអ្នកសង្កេតការគឺមកពី ACU និងអង្គការសង្គមស៊ីវិលចូលរួមសង្កេតការផងដែរហើយក្រៅពីនោះក៏យើងសង្កេតឃើញថានៅក្នុងអាជ្ញាធរខេត្តប្រទេសនោះបានយកចិត្តទុកដាក់នឹងរឹតបន្តឹងក្នុងការប្រឡងនេះដោយសារមានខាងសមត្ថកិច្ចកងរាជវិធានឬក៏កងនគរបាលគេថាយាមកាមនៅខាងក្រៅបរិវេណសាលានេះមិនមានការធ្វើប្រហែលឬ
មិនឲ្យមានបញ្ហាអ្វីកើតឡើងក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនេះទេបាទអូបាទហើយទាំងបាទទាំងអស់នេះគឺបង្ហាញអំពីយុទ្ធសាស្ត្រពង្រឹងគុណភាពប្រឡងនិងការកែតម្រង់វិស័យអប់រំនៅកម្ពុជាឲ្យកាន់តែមានគុណភាពខ្ពស់ហើយគួរបញ្ជាក់ផងដែរដោយថានៅឆ្នាំ2014នេះនៅខេត្តព្រះសីហនុទីនេះគឺមានការថយចុះចំនួនបេក្ខជនបេក្ខនារីក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅឆ្នាំនេះផងដែរបាទបាទអលោកសុខីមួយវិញទៀតចំពោះការស្នាក់នៅរបស់សិស្សបាទខាងអភិបាលខេត្តឬក៏អាជ្ញាធរមូលដ្ឋានលោកមានបានចុះណែនាំខាងផ្ទះសំណាក់បាទពាក់ព័ន្ធជាមួយការស្នាក់នៅព្រោះថាសិស្សខ្លះគាត់តែជាមកពីមកស្រុកដែរបាទពីស្រុកពីអីឆ្ងាយឆ្ងាយបាទបាទអញ្ចឹងមានការណែនាំកុំឲ្យយកឡើងថ្លៃឡើងអីពិបាកដល់គ្នាទេបាទបាទតកតងនឹងបញ្ហានេះយើងបានតាក់ទួលដែរចំពោះបញ្ហាផ្ទះសំណាក់រឿងសន្តិភាពនេះគឺថាមិនមានការឡើងថ្លៃនេះទេព្រោះថានៅខេត្តក៏មានគឺមានការមកប្រឡងគឺនៅចិត្តនេះតាមដងលោកអូពិសិដ្ឋគឺមកតាមធំត្រង់វិរិញសុខតោសាលានេះតាមដងនេះទេបាទដោយដូចនេះគឺមិនមានបញ្ហាអ្វីចំពោះបញ្ហាទាំងអស់នេះទេបាទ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 សូមអរគុណចាស់លោកសុខិមបាទបាទសូមអរគុណពេញជីវិតទេបាទបាទអញ្ចឹងពាក់ព័ន្ធជាមួយការស្នាក់នៅនេះបាទនៅខាងកំពង់ចាមអត់មានបញ្ហាទេនៅព្រះសីហនុក៏ដូចគ្នាដែរព្រោះថាទៅឡើងថ្លៃអីគ្នាថ្ងៃហ្នឹងគ្នាសម្រុកមកប្រឡងច្រើនមែនក៏ប៉ុន្តែមិនមែនជាឱកាសដែលយើងត្រូវយកចំណេញកាត់ក្តោងនោះទេបាទព្រោះថាគ្នាគឺថាវិការពីណាពីឪពុកម្ដាយហ្នឹងបាទហើយបើរដងខៃឡូថាអីរដងមានម៉ួយមានអីអញ្ចឹងអានោះបាទខ្លះគេ mission គេទៅបាទមានគេ mission លុយស្ថាប័នមានអីទៅបាទបាទនេះគ្នាបេសកកម្មតែនេះប្រាក់បើឪពុកម្ដាយសុទ្ធសាធអញ្ចឹងអាចជាស្រ័យផងតពីមួយថ្ងៃទេបាទហើយយើងគិតថ្លៃធម្មតាទៅដែលគិតថ្លៃធម្មតាម្ចាស់ផ្ទះសំណាក់គិតខាតទេបាទបាទបាទអញ្ចឹងសូមមានការយល់តែបើចុះថ្លៃតិចបាទតែល្អបាទបើចុះថ្លៃទៅចាំមើលក្រុមការងារខ្ញុំសបផ្សាយជូនទៅទឹកចិត្តរបស់លោកដែលចូលរួមជួយអនុគ្រោះរបស់គាត់ណាបាទអញ្ចឹងឥឡូវសូមប្រកាសអញ្ចឹងបើស្នាជាមានម្ចាស់ផ្ទះសំណាក់ណាចុះថ្លៃក្រុមការងារគាត់ដឹងគាត់នឹងសបផ្សាយជូនហើយបាទនៅស្ដាប់ទឹកចិត្តជូនដែរគាត់លើកទឹកចិត្តដល់សិស្សយើងនឹងលើកទឹកចិត្តគាត់វិញបាទបាទបាទហើយដូច្នេះហើយយើងនៅមានខាងខេត្តបាត់ដំបងតែបញ្ជាក់ជូនទស្សនិកជនបន្តិចបាទនៅព្រឹកនេះគឺប្រឡងពីមុខបាទគីមីវិជាហើយនឹងជីវវិជាបាទជីវវិជាអញ្ចឹងពីមុខសម្រាប់ព្រឹកនេះបាទ5ចំណុចរបស់អាដាមរដ្ឋមន្ត្រីបាទនិយាយអំពីការបំរាមបាទដែលនឹងធ្វើឲ្យធ្លាក់អូតូបន្តិចបាទអូតូបន្តិចបាទអញ្ចឹងមិនបាច់បកាយទេព្រោះអ្វីបានប្រកាសឲ្យដឹងមុនពេលដែលយើងប្រឡងបាទអញ្ចឹងយើងចូលប្រឡងយើងត្រូវតែអនុវត្តតាមអ្វីដែលជាចំណុចដែលគ្រោះថ្នាក់សម្រាប់ការប្រឡងយើងកុំអនុវត្តបាទហើយទី1លួចយកសៀវភៅសំណៅឯកសារលួចចម្លងប្រើទូរស័ព្ទឧបករណ៍អេឡិចត្រូនិកផ្សេងៗនៅក្នុងមណ្ឌលប្រឡងបាទឃើញធ្លាក់បាទទី2ការពិនិត្យឃើញថាសញ្ញលិកកិច្ចការរបស់បេក្ខជនអង្គជិតគ្នាមានខ្លឹមសារដូចគ្នារកឃើញថាមានលួចចម្លងគ្នាឬសញ្ញលិកកិច្ចការមានខ្លឹមសារដូចគ្នាទាំងស្រុងទៅនឹងសំណៅឯកសារដែលបានសរសេរធ្លាក់បាទទី3ផ្ដល់សញ្ញលិកកិច្ចការឲ្យទៅមិត្តភ័ក្ដិចម្លងបោះឯកសារទៅក្រៅបន្ទប់ប្រឡងធ្វើជាមេខ្លោងប្រមូលលុយឲ្យគ្រូណែធ្ងន់ប្រមូលលុយឲ្យគ្រូបាទបាទធ្លាក់ទី4យកអាវុធជាតិទូចូលក្នុងបន្ទប់ប្រឡងបាទនឹងធ្ងន់ធ្ងរបដ ாய் បាទបើកែអត់ឲ្យយកមញ្ញាសាយកអាវុធជាតិទូចូលបាទជំនឿមិនវិញធ្លាក់បាទទី5បាទធ្វើឲ្យខូចសណ្ដាប់ធ្នាប់របៀបរៀបរយឬក៏ធ្វើឲ្យមិត្តភ័ក្ដិបាទធ្វើរៀបចំចម្លងរៀបចំចម្លើយបាទរៀបចំចម្លើយនៅមកករបួសស្ដាមទៅលើ
មន្ត្រីអនុរាជណានោះគឺស្មើនឹងធ្លាក់ដោយស្វ័យប្រវត្តិដែរអញ្ចឹងទាំងអស់នេះគឺជាចំណុចដែលសិស្សានុសិស្សបាទបេក្ខជនប្រឡងមធ្យមសិក្សាទុតិយភូមិគួរតែមានការប្រុងប្រយ័ត្នបាទចំណុចពីរក្រុមខ្ញុំជឿថាអត់សិស្សានុសិស្សលោកអត់មានធ្វើអញ្ចឹងទេបាទរឿងអាវុធជាតិផ្ទុះគាត់យកចូលទៅអីបាទប៉ុន្តែនេះគឺជាគោលការណ៍ដែលត្រូវដាក់ចេញបង្ការយើងគិតថាវាមិនអាចកើតតែក៏វាអាចកើតដែរហ្នឹងបាទអញ្ចឹងអ្វីសំខាន់គឺជាការដាក់ចេញឲ្យមានការប្រុងប្រយ័ត្នហើយមានបងប្អូនខ្លះអញ្ចឹងគាត់ថានេះគឺជាការបញ្ជាក់ទៅកាន់ឪពុកម្ដាយឬអាជីវកម្មណាអាគ្នាប្រឹងហើយយប់មិញនេះឮសូរមកថាខ្លះហ្នឹងរហូតទៅដល់ម៉ោង1ម៉ោង2បានចូលសម្រាកបាទប្រឹងមែនតើអញ្ចឹងគាត់ប្រឹងប៉ុន្តែគួរតែអាណាព្យាបាលពិនិត្យមើលទៅលើសុខភាពរបស់គាត់ផងបាទព្រោះកុំឲ្យថាគាត់កន្លងមកគាត់ចូលគេងម៉ោង10បាទបាទម៉ោង10ម៉ោង9ម៉ោង10ឬយ៉ាងយូរម៉ោង10ស្រាប់ថ្ងៃហ្នឹងនៅដល់ម៉ោង2គួរតែវាល្អហើយការដែលគាត់ដឹងខ្លួនហើយគាត់ព្យាយាមរំលឹកមេរៀនរហូតចិត្តភ្លឺក៏ប៉ុន្តែនៅពេលដែលភ្លឺឡើងតែប្រឡងអាចស្លាប់បណ្ដោយហ្នឹងបាទខ្ចោលគោបណ្ដោយបាទអញ្ចឹងទេគួរតែណែនាំគាត់ឥឡូវកូនណាចូលគេងឬក៏ក្មួយឬក៏ចៅបាទសម្រាកទៅម៉ោង12បានហើយព្រោះស្អែកទៅក្រោកពេលព្រឹកអញ្ចឹងទេចូលសម្រាកឲ្យឆាប់តិចទៅបាទម៉ោង12ឬក៏ម៉ោង11ទៅបានហើយចាំក្រោកវិញម៉ោង5ទៅហ្នឹងរំលឹកមេរៀនត្រៀមខ្លួនណាហើយបើចូលគេងម៉ោង2ម៉ោង3ហើយម៉ោងម៉ានក្រោកបាទបាទច្បាស់ទេហើយក្រោកហើយគេងអត់គ្រប់ទៅដល់វិលមុខតែម្ដងបាទបាទអស់ស្រាប់ពាក្យចាស់ចាស់ទៅថាយើងក្រោកពីព្រលឹមហ่ะគេថាព្រលឹមម៉ោង4ម៉ោង5ហ្នឹងទិញមេរៀនឆាប់ចាំណាចាំល្អណាអញ្ចឹងយើងងើបអាស្មានៅវិញល្អជាងយូស៊ូយើងគេងពីប្រលប់ទីម៉ាក់ថាម៉ោង8អីចឹងយើងគេងទៅដល់ពេលម៉ោង4 5យើងងើបទៅវាក៏យកគ្រាប់មកជាងដែរបាទពួកហេតុអីក៏ដឹងមកពីពេលខ្ញុំប្រឡងខ្ញុំធ្លាប់ឆ្លងកាត់ហើយរំលឹកមេរៀនហើយអត់ទុកចិត្តខ្លួនឯងគិតថាប្រឡងខ្លាចគេលោអីប្រឡងទៅអត់ចង់និយាយថាយើងច្រឡោះប្រហោងមេរៀនថងណាអង្គុយរំលឹកមេរៀនរហូតទៅដល់ម៉ោង2ជាង7ព្រលឹមឡើងក៏អត់ចង់រួចទេបាទដល់ពេលទៅប្រឡងវិលមុខធីងធូងតែម្ដងបាទហើយពេលថ្ងៃងោកបដោយអង្គុយគេញបាទដល់ពេលអញ្ចឹងទៅសេសេដូចចង់អសរទៅខ្វាកបាទតែខ្វាកនេះវាជាសញ្ញាមួយដល់ពេលអនុរិយដែលបាទគ្រូដែលប្រឡងអពិនិត្យឯកសារគាត់កែកិច្ចការហ្នឹងមើលទៅអាអេអសរនេះដូចហ្នឹងដូចអសរខុសគេខុសឯងបោះដៃបោះជើងម៉ែអសរហុចដៃហុចជើងបាទអញ្ចឹងវាចូលទៅ black list វិញបាទអញ្ចឹងអ្វីសំខាន់យើងខំជឿថាបងប្អូនខំរយៈពេល12ឆ្នាំរួចមកហើយអញ្ចឹងកុំឲ្យ12ឆ្នាំហ្នឹងផុតដោយសារតែការប្រឹងប្រែងហួសកម្លាំងបាទនៅដល់ម៉ោង3ឬក៏ខ្លះម៉ោង2ខ្លះដល់ម៉ោង7:00ភ្លឺអត់គេងទេកុំបាទអត់គេងអញ្ចឹងដល់ពេលយើងចូលធ្វើសង្គ្រាមមែនតែនទៅចូលក្នុងសមរភូមិនៃការកាន់បិចប្រឡងហ្នឹងជួបបញ្ហាសុខភាពបណ្ដោយបាទអញ្ចឹងមានតែអាណាព្យាបាលលោកនៅផ្ទះលោកជួយរំលឹកផងថាល្អហើយចេះស្រឡាញ់ខ្លួនខំប្រឹងនៅពេលមុនប្រឡងហើយនឹងពេលប្រឡងអញ្ចឹងគួរកាត់បន្ថយម៉ោងតិចថាកុំដល់ម៉ោង4ឬម៉ោង3ឬម៉ោង2អីថាម៉ោង11ឬ12បានចូលសម្រាកទៅហើយក៏ពេលព្រឹកបាទបាទឥឡូវយើងងាកទៅកាន់ខេត្តបាត់ដំបងក្រុមការងារមិញភ្ជាប់បានវិញហើយគឺអ្នកសិលាជគុណធីវីបាទសូមជម្រាបសួរអ្នកសិលាជគុណធីវីបាទចាំសូមជម្រាបសួរលោកតារាងជម្រាបសួរលោកពិសិដ្ឋនិងសូមគោរពទស្សនិកជនទីទីគោរពចា៎ជម្រាបសួរអ្នកសិលាជគុណធីវីបាទបាទអ្នកសិលាជគុណធីវីតើនៅខេត្តបាត់ដំបងឯនោះវិញតើតាមមណ្ឌលប្រឡងបាទមជ្ឈមសាសាទុតិយភូមិឬថាបាទដប់ឆ្នាំនេះតើទស្សនវិជ្ជាមានលក្ខណៈដូចម្ដេចដែរចាំលោកតារាងនិយាយឃើញថាទស្សនវិជ្ជាជារួមនៅពេលព្រឹកមិញនេះឃើញថាមានទស្សនវិជ្ជា
អ៊ូអចាកកញ្ញពុះពេញទៅដោយបេក្ខជនបេក្ខនារីដែលត្រូវមកប្រឡងនៅតាមមណ្ឌលប្រឡងនេះនៅក្នុងក្រុមបាត់ដំបងតែម្ដងចាព្រោះយើងឃើញថាសម្រាប់ខេត្តបាត់ដំបងមណ្ឌលប្រឡងមានចំនួន7មណ្ឌលចាស់ហើយមានចំនួន221បន្ទុកចាក់ដោយមានបេក្ខជនបេក្ខនារីចំនួន5256នាក់ស្រី2816នាក់ចាក់ក្នុងនោះក៏មានសិស្សបំពេញវិជ្ជានោះ268នាក់ស្រី148នាក់ហើយស្វ័យរិន57នាក់ស្រី29នាក់ហើយក៏មានសិស្សពិការផ្នែកគោលខ្លាំង14នាក់ស្រី5នាក់ផងដែរហើយយើងឃើញហើយថានៅតាមមណ្ឌលប្រឡងមួយមួយហ្នឹងគឺមានបេក្ខជនហ្នឹងគឺនិយាយដោយឡែកក៏យើងឃើញថាព្រឹកមិញនេះជាមួយនឹងការបើកវិញ្ញាសាផងដែរគឺស្គាល់ជាឡាយបាត់ដងមាន35បន្ទុកយើងឃើញថាបេក្ខជនគាត់រូបរាងខ្លាំងតាមពីព្រឹកព្រលឹមតែម្ដងចាដល់ជាបំពាក់ជាសិស្សចូលទៅប្រឡងប៉ុន្តែអ្វីដែលយើងគាត់សង្កល់ឃើញនៅឯខ្លោងព្រាចូលហ្នឹងក៏មានវិញ្ញាសាក៏មានស៊ូយ៉ុងចាស៊ូយ៉ុងមួយចំនួនតូចដែរប៉ុន្តែបើយើងធៀបពីឆ្នាំកន្លងទៅវាមានតិចជាងទេលើពិសេសចាតិចជាងឆ្នាំកន្លងទៅទេចាមិនមានច្រើនទេហើយស៊ូយ៉ុងត្រូវបានខាងអ្នកត្រួតពិនិត្យនៅច្រកទ្វារខាងមុខគេបងអស់ហ្នឹងគឺគាត់បានសុំហើយសុំចាក់យកមកទុកនៅនឹងមាត់ទ្វារហ្នឹងមិនឲ្យយកចូលតតែចាចាមានតែប៊ិចហើយនឹងបន្ទាត់អីតែប៉ុណ្្នឹងទេដែលអាចយកចូលទៅប្រឡងបាននោះចាហើយទស្សនវិជ្ជាបន្ទាប់ពីត្រួតពិនិត្យទៅតាមមណ្ឌលប្រឡងហើយនោះក៏ពីព្រឹកមិញនេះដោយរូបភាពបង្ហាញមុនបន្តិចឃើញថាអាយដងអភិបាលខេត្តបាត់ដំបងអាយដងចាក់សុខលរួមជាមួយនឹងខាងក្រុមការងារចិត្តវិទ្យាជំនាញដែលគាត់អញ្ជើញចូលរួមក្នុងការប្រឡងនេះក៏បានទៅធ្វើការបើកវិញ្ញាសាប្រឡងហើយនៅវេលាម៉ោងប្រមាណជា7ព្រឹកមិញនេះផងដែរលោកពិសិដ្ឋចា៎បាទហើយក្រុមអាយដងក៏បានធ្វើការផ្ដាំផ្ញើដល់ក្មួយក្មួយបងប្អូនថាឲ្យប្រឹងប្រែងយកចិត្តទុកដាក់ប្រឡងទៅអើកុំឲ្យនិយាយថាសំចំណិចឲ្យលោកវិសិទ្ធនិយាយអ្វីមិញគឺថាអាយដងក៏បានជម្រាបជូនទៅដល់បេក្ខជនបេក្ខនារីឲ្យបានដឹងផងដែរថាពេលណាក៏យើងធ្វើខុសពីលក្ខន្តិកៈគោលការណ៍របស់ក្រសួងអប់រំយុវជននិងកីឡាគឺបងប្អូនធ្លាក់ដោយស្វ័យប្រវត្តិហើយអ្វីដែលបងប្អូនខំរៀនរយៈពេល12ឆ្នាំកន្លងមកនេះគឺថាត្រូវថាខាតបងណាការខាតបងពេលវេលាចានេះគឺជាព័ត៌មានមួយដែលយើងគាត់សម្គាល់ឃើញហើយក្នុងនោះក៏យើងឃើញតាមខាងក្រៅបរិវេណក៏ដូចជាហ្នឹងក៏មានកម្លាំងសមត្ថកិច្ចអីហ្នឹងគាត់ក៏បានដាក់កម្លាំងចាដើម្បីធ្វើការការពារសុវត្ថិភាពទៅដល់បងប្អូនយើងជាពិសេសគឺការពារកុំឲ្យមានការឆ្វេងឆ្វាយអីពីអ្នកខាងក្រៅចាហើយជាមួយនោះក៏យើងឃើញថាបងប្អូនក្រុមគ្រួសារហ្នឹងគាត់ក៏ទៅលើកទឹកចិត្តដែរជូនតាស់ជូនកូនគាត់ទៅហ្នឹងគាត់ទៅអង្គុយចាំទៅកប់មើលមិនទាន់ចេញចាក់ចេញទីកន្លែងមកដល់ប្រឡងហ្នឹងទេគេថាបរិវេណខាងក្រៅគេគាត់ទៀតទៅអង្គុយកងនេះខ្លះគាត់យកបងកូនចាយគាត់មកពីស្រុកឆ្ងាយឆ្ងាយមកប្រឡងហ្នឹងគាត់នៅអង្គុយចាំមើលកូនគាត់ហ្នឹងមិនទៅណាទេចាហើយលោកពិសិដ្ឋអ្វីដែលយើងគាត់សង្កត់បន្ថែមទៀតនេះយើងឃើញថានៅតាមកន្លែងគុកពីអីផ្សេងៗហ្នឹងគឺមានសភាពដូចជាស្ងប់កាត់ធម្មតាមិនមានឃើញសិស្សអ៊ូអែកក់កញ្ញាក្នុងការទៅគុកពីឯកសារឲ្យផ្សេងៗនោះដែរចាបាទបាទហើយចាអ្នកស្រីចោះចំពោះបញ្ហាសិស្សសានិស្សិស្សវិញអ្នកស្រីមានបានសាក់សួរទឹកចិត្តគាត់ថាគាត់មានសង្ឃឹមយ៉ាងដូចម្ដេចដែរចំពោះការប្រឡងដែលរឹតបន្តឹងដូចនោះដដែលបាទចាជាការពិតហើយនេះខ្ញុំបានសួរគាត់ទៅគាត់ថាឆ្នាំនេះគាត់មានការយកដឹងច្រើនដោយសារតែឆ្នាំកន្លងទៅហ្នឹងគាត់បានមើលឃើញពីឆ្នាំកន្លងទៅនៃការរៀបចំបែបវិទ្យាសាស្ត្រនៃការប្រឡងទៅថាដូចជាលឿនប៉ុន្តែសម្រាប់គាត់ឆ្នាំនេះគឺឆ្នាំទី2ដូច្នេះគាត់គិតថាគាត់បានដឹងចាបានដឹងពីបែបបត់នៃក្រសួងអប់រំយុវជននិងកីឡាថាធ្វើការប្រឡងយ៉ាងម៉េចយើគាត់ត្រៀមចាគាត់ត្រៀមបានច្រើនតាំងពីដើមឆ្នាំចូលឆ្នាំទី12តែម្ដងចាគាត់ថាគាត់ត្រៀមដូច្នេះមិនមានធ្វើឲ្យគាត់មានការភ័យខ្លាចឬក៏ភ័យព្រួយខ្លាំងនោះទេ
ហើយអ្នកខ្លះទៀតក៏ថាគាត់ដូចជាមានការភ័យព្រួយប្រមាណដែរទេហើយគាត់សង្ឃឹមច្រើនទៅលើការប្រឡងឆ្នាំនេះរបស់គាត់ដោយសារតែគាត់បានត្រៀមចិត្តត្រៀមការរៀនសូត្ររបស់គាត់នឹងបានយូរហើយលោកថារ៉ាន់ចាងបាទបាទចាក់ក្នុងបាទចុះអ្នកស្រីចុះចំពោះតម្លៃផ្ទះសំណាក់វិញតើអភិបាលខេត្តឬក៏រដ្ឋបាលខេត្តមានបានអំពាវនាវឲ្យម្ចាស់ផ្ទះសំណាក់ទាំងអស់យករសារតម្លៃឬក៏អាចបើអាចបើចុះតម្លៃបានទៅចំពោះសិស្សព្រោះបាត់ដបងអាចមានសិស្សមកពីស្រុកឆ្ងាយច្រើនបាទចាអាចជិះកាត់ទៅឲ្យចំពោះផ្ទះសំណាក់ក៏ដូចជាសន្តាគារគឺមិនមានការផ្សាយស្រួលទេគឺនៅតែតម្លៃដដែលហើយអ្វីបើតែយើងឃើញថាសម្រាប់ខេត្តបាត់ដបងមានមណ្ឌលច្រើនហើយក៏មានសិស្សានុសិស្សតាមបណ្ដាស្រុកមកចូលប្រឡងច្រើនដែរប៉ុន្តែក្នុងយើងក៏សង្កត់ឃើញថានៅគេនេះទេបងប្អូនគេនៅក្នុងក្រុងអីចឹងតែគេមកសម្រាប់ហើយមួយចំនួនក៏បានមកសម្រាប់នៅផ្ទះសំណាក់សន្តាគារហើយក្នុងនោះក៏មានសេចក្តីណែនាំរបស់ជាអំពីនីវរបស់អភិបាលខេត្តបាត់ដំបងផងដែរពីរយៈពេលពីប្រហែលថ្ងៃមុននេះចាដើម្បីឲ្យផ្ទះសំណាក់សន្តាគារជាដើមមិនមានការឡើងថ្លៃនោះទេចាដូច្នេះក៏អ្វីដែលយើងក៏សង្កត់ហើយក៏បានសាកសួរទៅម្ចាស់ផ្ទះសំណាក់លើសន្តាគារថាអត់មានឡើងអីទេជាតម្លៃធម្មតាទេចាគឺមិនបានគិតឃើញថានឹងការឡើងថ្លៃចំពោះសិស្សមកប្រឡងនេះទេនេះជាការលើកឡើងរបស់គាត់ណាលោកថារ៉ាន់និងលោកវិឆ័យចាលោកពិសិដ្ឋចាបានអ្នកស្រីមួយទៀតអ្នកស្រីបើស្នាជាមានម្ចាស់ផ្ទះសំណាក់ណាឬអន្តរការណាដែលគាត់យកតម្លៃពិសេសសម្រាប់បេក្ខជនដែលគាត់ជាសិស្សមកប្រឡងនេះសូមអ្នកស្រីបញ្ជាក់ផងបាទពិសេសគឺពិសេសទៀតបាទពិសេសបាទតម្លៃពិសេសទៀតឧទាហរណ៍ថាមានម្ចាស់ផ្ទះសំណាក់អូតែលណាដែលគាត់យកទៀតសូមអ្នកស្រីបន្តយកព័ត៌មាននេះហើយយើងនឹងជម្រាបជូនឲ្យយកឈ្មោះសន្តាគារគាត់ផងដើម្បីអរគុណដល់គាត់ណាបាទអរគុណដល់គាត់បាទគាត់លើកទឹកចិត្តបាទបាទសូមអរគុណអ្នកស្រីនឹងតាមដានចានឹងតាមដានសាកសួរបន្តទៀតជាមួយនឹងទេសនាក៏ដូចជាសន្តាគារអ្វីដែលលោកតារាងចង់បានយើងនឹងផ្ដិតយកមកបង្ហាញជូននៅពេលក្រោយនេះទៀតលោកប្រាននិងលោកវិចិត្រចាបាទសូមអរគុណបាទបាទចាអរគុណច្រើនជម្រាបលានឹងសូមគោរពទស្សនិកជនផងដែរចាបាទលោកតារាងជម្រាបបន្តិចបាទសម្រាប់ការប្រឡងនេះគឺបាននិយាយទៅគឺនៅទូទាំងប្រទេសកម្ពុជារបស់យើងគឺមានបន្ទប់ប្រឡងហ្នឹងចំនួន3576បន្ទប់បាទហើយមានបេក្ខជនបាទបេក្ខជនដែលជាអ្នកចូលប្រឡងសម្រាប់ពឹកនេះតរតែម្ដងមានចំនួន88488អ្នកបាទហើយការប្រឡងគឺប្រព្រឹត្តទៅនៅថ្ងៃនេះនិងថ្ងៃស្អែកបាទសម្រាប់ទឹកនេះគឺមានពីរមុខវិជ្ជាគីមីនិងជីវៈបាទបាទអញ្ចឹងការប្រព្រឹត្តទៅគឺតាមសេចក្តីការក្រុមការងាររបស់យើងយើងសរុបប្រមាណខេត្តដែលបានជម្រាបជូនទស្សនិកជនគឺប្រព្រឹត្តទៅដោយរលូនគ្រាន់ថាមណ្ឌលខ្លះចាប់ដើមចាប់ពីយ៉ងចាប់តាំងពីក្រៅមាត់ក្រៅចាប់បានតាំងពីច្រកទ្វារទី1បាទច្រកទ្វារទី1គាត់ចូលទៅចាប់បានកាកោបរៈទី1គាត់ចូលដល់ចាប់បានបាទអញ្ចឹងតែនៅមណ្ឌលខ្លាំងក៏ចាប់បាត់បានមិនមែនតែចាប់បាត់បានមកពីអនរិយអនរិយគាត់ឆែកទេបាទអនរិយគាត់ឆែកតែមកពីក្រុមបេក្ខជនហ្នឹងគាត់ជឿជាក់សមត្ថភាពគាត់ក៏អត់យកពីយ៉ាងទៅបាទអត់យកពីយ៉ាងទៅហើយអ្នកអត់ជឿជាក់ចេះរមជួបាយបាទឥឡូវនេះគេសួរអញ្ចឹងណាមកប្រឡងសង្ឃឹមប៉ុន្មានភាគរយដល់ពេលម្នាក់ឆ្លើយថាសង្ឃឹម 80% អូល្អមួយទៀតប្រឡងសង្ឃឹមប៉ុន្មាន 50% បាទម្នាក់ទៀតសួរមកប្រឡងសង្ឃឹមហ្មងអត់សង្ឃឹមហ្មងឯងអត់សង្ឃឹមមកប្រឡងតែបាទប៉ុន្តែជឿថាបងប្អូនទាំង88488អ្នកគឺសុទ្ធសឹងតែជាអ្នកដែលបានខិតខំសិក្សារយៈពេលនិយាយចាំទៅ12ឆ្នាំចោះបាទតែយើងនិយាយទៅ3ឆ្នាំចុងក្រោយនេះទីចាប់តាំងពីចូលវិទ្យាល័យមកបាទសុទ្ធតែជាអ្នកខិតខំសិក្សាដូច្នេះលទ្ធផលនឹងផ្ដល់ជូន
ជាទីគាប់ចិត្តចំពោះអវ័យដែលជាការខិតខំរបស់យើងបាទយើងខិតខំច្រើនយើងបានទីល្អទី A បាទបានរង្វាន់ទៀតទី B ទី C ទៅតាមអវ័យដែលជាការខិតខំបាទអញ្ចឹងជូនពរឲ្យបងប្អូនទាំង 88,488 នាក់បាទពោលថាប្រឡងនេះកម្រិតនៃការរឹតបន្តឹងបាទគឺបន្តឹងដូចឆ្នាំទៅមិញអញ្ចឹងបាទហើយតាមមណ្ឌលខ្លះឮថាស្រែកថាអូតឹងជាងឆ្នាំទៅមិញទៀតបាទអញ្ចឹងជូនពរឲ្យបងប្អូនជាប់ទាំងអស់គ្នាតែម្ដងបាទបាទហើយអាណាព្យាបាលលោកក៏មានការប្រួយបារម្ភអីបាទនេះគឺជាការបញ្ចេញសមត្ថភាពការពេលដែលកូនក្មួយចៅរបស់យើងហ្នឹងខិតខំបានរយៈពេល12ឆ្នាំបាទវាជាលទ្ធផលនៃការខិតខំរបស់ពួកបាទអញ្ចឹងបានថានេះលទ្ធផលនៃការប្រឡងថ្ងៃនេះបាទគឺនឹងធ្វើឲ្យឪពុកម្ដាយអាណាព្យាបាលគួរតែសុខចិត្តនៅពេលដែលកូនជាប់ឬមិនម៉េចណាមួយជាលទ្ធភាពរកថាសមត្ថភាពផ្ទាល់ខ្លួនរបស់គាត់មិនដែលគាត់ប្រឹងរៀនរយៈពេលមិនខ្លីហ្នឹងហើយគេថាថ្ងៃឡើងជ្រុញហ្នឹងហើយហ្នឹងឡើងជ្រុញមិនមែនឡើងគេកាប់គេយើងឡើងកាប់គេតែកម្រិតយើងមុតអត់បើកម្រិតយើងមុតយើងជាប់ហើយបាទឥឡូវនេះយើងនឹងមានក្រុមការងាររបស់យើងនៅខាងខេត្តស្វាយរៀងបាទនិយាយអំពីទស្សនវិជ្ជានៃការប្រឡងដែរឥឡូវចង់ដឹងយ៉ាងណានោះជួបជាមួយលោកសនសុជាតិទាំងអស់គ្នាបាទសូមជម្រាបសួរលោកសុជាតិបាទបាទជម្រាបសួរលោកអភិសិទ្ធសូមគោរពទៅដល់ទូរទស្សន៍ជនបាទ CMC ពីចម្ងាយផងដែរបាទបាទលោកសុជាតិយ៉ាងម៉េចទៅចំពោះទស្សនវិជ្ជានៃការប្រឡងនៅខាងខេត្តស្វាយរៀងនោះបាទបាទសូមអរគុណលោកវិសិទ្ធព្រឹកនេះគឺថាមានបេក្ខជនជាច្រើនដែលបានមកកាន់មណ្ឌលប្រឡងរបស់ខ្លួនហ្នឹងគឺនៅក្នុងខេត្តស្វាយរៀងទាំងអស់បើតាមរបាយការណ៍ស្ដីអំពីបច្ចុប្បន្នភាពក៏ដូចជាការកំណត់មណ្ឌលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី24ខែសីហាឆ្នាំ2015នេះគឺថាបេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សានេះគឺមានចែកជា6មណ្ឌលបាទគឺមានចំនួន116បន្ទប់ហើយមានបេក្ខជនសរុបនោះមាន2879នាក់ក្នុងនោះមានស្ត្រី1209នាក់ផងដែរហើយដល់ឡែកមជ្ឈមណ្ឌលបណ្ដៃថាមណ្ឌលផ្នែកវិទ្យាសាស្ត្រគឺមាន4មណ្ឌលក្នុងនោះមាន79បន្ទុកបេក្ខជនសរុបមាន1970នាក់ហើយក្នុងស្រីមាន911នាក់មានមណ្ឌលនៅក្នុងសាលាបឋមសិក្សាពីរធ្នូមណ្ឌលសាលាបឋមសិក្សាសាមគ្គីមណ្ឌលវិទ្យាល័យស្វាយរៀងខាងជើងមណ្ឌលវិទ្យាល័យស្វាយរៀងបែកត្បូងហើយដល់ឡែកមណ្ឌលផ្នែកចិត្តសាស្ត្រសង្គមវិញគឺមាន2មណ្ឌលមាន37បន្ទុកបេក្ខជនសរុប909នាក់ក្នុងនោះស្រី298នាក់ហើយចែកជា2មណ្ឌលគឺទី1មណ្ឌលវិទ្យាល័យហ៊ុនសែនជេកនិងទី2មណ្ឌលសាលាបឋមសិក្សាព្រះសិនុគឺឃើញថាចាប់ពីពេលដែលម៉ោងប្រហែលជា 6:30 នាទីព្រឹកមិញគឺថាមានអាយដាមអភិបាលខេត្តស្វាយរៀងមានអាយដាមជើងអមក៏ដូចជាមន្ត្រីគ្រប់ស្ថាប័នដែលមានការពាក់ព័ន្ធក៏ដូចជាខាងសហភាពសហព័ន្ធយុវជនកម្ពុជាខាងអង្គការសង្គមស៊ីវិលជាច្រើនទៀតគឺថាបានអញ្ជើញមកកាន់មណ្ឌលរៀងៗខ្លួនដើម្បីធ្វើការសង្កេតបញ្ហាទៅទូទៅបាទក៏ដូចជារឹតបន្តឹងចំពោះខ្លាចមានអបិជនខ្លាំងគាត់យកសំណៅផ្សេងៗហ្នឹងចូលក្នុងបន្ទប់ប្រឡងចុះតាមរយៈការពិនិត្យជាក់ស្ដែងទៅបាទមានចាប់បានឯកសារណាខ្លះទេដែលបេក្ខជនបានយកទៅបាទបាទយើងសង្កេតឃើញជាក់ស្ដែងគឺมันមានបណ្ដៃថាបេក្ខជនយើងយកសំណៅផ្សេងៗទៅទេអញ្ចឹងឃើញថាមានតែប៊ិចហ្នឹងយ៉ាងច្រើនគឺថាមានกระดาษកាទេទេបាទគាត់ចូលគាត់ដឹងថាខាងឆ្នាំនេះខាងក្រសួងអប់រំយុវជនកីឡាបានធ្វើការរឹតបន្តឹងអំពីបញ្ហាប្រឡងអញ្ចឹងហើយបានឃើញថាបេក្ខជនយើងភាគច្រើនគាត់យល់អំពីបញ្ហានេះផងដែរហើយចំពោះសមត្ថភាពសមត្ថភាពទូទៅវិញគឺថាសមត្ថកិច្ចគ្រប់ស្ថាប័នហ្នឹងគឺថាគាត់បានរឹតបន្តឹងមិនឲ្យមានភាពប្រសិទ្ធសាច់នៅខាងក្រៅមណ្ឌលប្រឡងនោះទេអញ្ចឹងដើម្បីរក្សាសន្តិភាពផងដែរបាទ
នៅខេត្តព្រះវិហារយើងចង់ស្ដាប់អំពីទិដ្ឋភាពនៃការប្រឡងបាទជាមួយនៅព្រះវិហារទិដ្ឋភាពបេក្ខជនប្រឡងមធ្យមសិក្សាទុតិយភូមិមានលក្ខណៈយ៉ាងណាដែរសម្រាប់ព្រឹកនេះគណៈដែលវេលាស្មាននេះបេក្ខជនកំពុងតែមកមានយកជាមួយនឹងការប្រឡងបាទមុខវិជ្ជាដំបូងជីគីមីវិជ្ជាបាទឥឡូវនេះជួបព័ត៌មានពុស្តារជាមួយលោកដារុនទាំងអស់គ្នាបាទជម្រាបសួរលោកដារុនបាទបាទសូមជម្រាបសួរលោកអុកវិសិទ្ធនិងលោកថារ៉ាន់និងទស្សនៈជនរបស់ CNC ទាំងអស់បាទបាទលោកដារុននៅតែខ្ញុំទេបាទលោកដារុនលោកថារ៉ាន់ជាប់ភារកិច្ចបាទបញ្ញាប់បន្តិចលោកដារុនយ៉ាងម៉េចទៅចំពោះទស្សនវិជ្ជានៅឯខេត្តព្រះវិហារជំវិញការប្រឡងរបស់បេក្ខជនប្រឡងបាក់ឌុបនេះបាទបាទជំវិញការប្រឡងបាក់ឌុបព្រឹកបែបនេះគឺឯកឧត្តមអភិបាលខេត្តឯកឧត្តមអ៊ុំរ៉ានិងសហការីរបស់លោកជាពិសេសគឺប្រធានមន្ទីរអប់រំហើយជាកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទមានការងារធ្វើច្រើនណាស់បាទនៅព្រឹកបែបនេះឯកឧត្តមអ៊ុំរ៉ាលោកបានហែកវិញ្ញាសាជូនដល់សាស្ត្រានុសិស្សដើម្បីប្រឡងទុតិយភូមិនៅក្នុងឆ្នាំនេះហើយលោកអបិសិទ្ធបាទបាទហើយរីឯមណ្ឌលដែលត្រូវប្រឡងនៅក្នុងទីរួមខេត្តព្រះវិហារមាន2មណ្ឌលគឺមណ្ឌលវិទ្យាល័យបដាជាទី1និងមណ្ឌលវិទ្យាល័យក្បែរមានជ័យ1សរុបទាំងអស់សាសានុសិស្សប្រហែលជាង1700នាក់បាទបាទហើយនៅក្នុងនោះគឺមានភាពតឹងរឹងតឹងតែងបាទគឺថាចូលគឺថាទូរស័ព្ទអ្វីជាអេឡិចត្រូនិកយកចូលហើយទិញប្រយងអីជាដើមលក្ខណៈគឺស្វ័យប្រវត្តិត្រូវតែធ្លាក់មិនអោយចូលទៀតបាទបាទគឺសរុបតាមគោលការណ៍ហើយយើងក៏ឃើញអង្គភាពប្រចាំលើពុករលួយក៏គាត់មកជួយធ្វើការឆែកឆេរមើលការប្រឡងនេះឯកឧត្តមមុនរាបានជួយពរសាស្ត្រានុសិស្សឲ្យខំរៀនបើអ្នកឯងរៀនខ្លាំងរៀនប៉ាកែគឺជាប់មិនបាច់ពឹងពាក់អ្វីទាំងអស់ហើយឯកឧត្តមមុនរាឯកឧត្តមសប្បាយចិត្តណាស់ដែលបានសាស្ត្រានុសិស្សនៅទីរួមខេត្តព្រះវិហារនេះដែលជាខេត្តមួយទីដើមយើងថាជាខេត្តដាច់ស្រយាលលោកអង្គភាពបាទបាទឥឡូវនេះគឺមិនមែនដូចពីមុនទៀតទេបាទគឺថាខេត្តព្រះវិហារមានភាពរុងរឿងនិងអភិវឌ្ឍច្រើនហើយតនសម័យទៅទៀតបាទអូបាទចុះចំពោះព្រឹកមិញនេះនៅពេលដែលដើរចូលមានចាប់បានព្រីយ៉ាងអីខ្លះទេលោករុនបាទអត់នៅចូលនោះគឺអត់មានអ្វីកាត់ឡើងទេគឺថាខ្ញុំបាទសូមជម្រាបថាកងរាជអាវុធហត្ថនៅនគរបាលជាតិហើយសក្តិរងព្រះវិហារបានជួយបណ្ដាយបញ្ជើងគេថាឆែកឆេរនៅសិស្សចេញចូលអនុរិយទាំងអស់នោះក៏គាត់ឆែកតាំងពីប្រុសតាំងពីស្រីទាំងអស់លោកអុកពិសិដ្ឋគឺដូចមិនទាន់មានពុទ្ធហេតុអ្វីកើតឡើងនៅឡើយទេបាទបាទឥឡូវទស្សនិកជនយើងងាកមកចាប់អារម្មណ៍នៅខាងខេត្តត្បូងឃ្មុំវិញម្ដងបាទជុំវិញទិដ្ឋភាពនៃការប្រឡងមធ្យមសិក្សាទុតិយភូមិបាទឥឡូវនេះជួបជាមួយក្រុមការងាររបស់យើងប្រចាំខេត្តត្បូងឃ្មុំគឺលោកសេងឡុងបាទជម្រាបសួរលោកសេងឡុងបាទបាទសូមជម្រាបសួរលោកស្រីហើយក៏សូមគោរពជម្រាបសួរបងប្អូនប្រជាជនផងបាទបាទយ៉ាងម៉េចទៅលោកសេងឡុងចំពោះទស្សនវិជ្ជានៃការប្រឡងនៅព្រឹកថ្ងៃនេះនៅខាងខេត្តត្បូងឃ្មុំបាទបាទជាការពិតណាស់ថ្ងៃនេះគឺជាថ្ងៃទី1នៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិហើយសម្រាប់ខេត្តត្បូងឃ្មុំព្រឹកមិញនេះខ្ញុំបានទៅផ្តិតយករូបភាពនៅវិទ្យាល័យសម្ដេចតេជោសួងបាទនៅក្នុងក្រុងសួងឃើញថាទស្សនវិជ្ជាទូទៅហ្នឹងมันមានអីខុសធម្មតាទេហើយនៅជុំវិញសាលាហ្នឹងគឺត្រូវបានកម្លាំងសមត្ថកិច្ចយាមកាមមើលទៅមិនមានការឆ្វេះឆ្វាចង់និយាយថាអ្នករត់ចុះរត់ឡើងរបៀបដូចថារកប្រយងរកអីទេនៅលោកសិទ្ធហើយអ្វីដែលជាការគាត់សម្គាល់នោះព្រឹកមិញនេះនៅជាឡៃសួងហ្នឹងគឺអៃដាមប្រជាជនអាបាខ្សែតរួមជាមួយមន្ត្រីរាជការហ្នឹងបានមកពិនិត្យនិងបើកវិញ្ញាសាជូនបងប្អូនសិស្សទៅទៅប្រឡងនៅក្នុងជាឡៃហ្នឹងបាទហើយសូមជម្រាបថាសម្រាប់ខេត្តត្បូងឃ្មុំ
គឺមាន4មណ្ឌលលោកពិសិដ្ឋគឺមណ្ឌលបឋមសិក្សា7មករាមណ្ឌលជាល័យសម្ដេចម៉ែមណ្ឌលជាល័យសម្ដេចតេជោសែនសួងនិងមណ្ឌលអនុជាល័យរស្មីកុមារបេក្ខជនប្រឡងនឹងមាន2078អ្នកទាំងផុសទាំងស្រីហ្នឹងបាទបាទលោកសេងក៏សម្គាល់បាទនៅព្រឹកនេះគឺมันមានអីខុសផ្លាយពីធម្មតានោះទេលោកសិទ្ធបាទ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 អញ្ចឹងប្រព្រឹត្តទៅរលូនទាំងក្រុមមណ្ឌលណាលោកសេងឡុងជាថ្មីម្ដងទៀតជួបជាមួយក្រុមការងាររបស់យើងប្រចាំខេត្តកំពង់ធំគឺអ្នកស្រីសឹមស៊ីថាវរីបាទជំរាបសួរអ្នកស្រីថាវរីបាទចាជំរាបសួរលោកពិសិដ្ឋជំរាបសួរត្រាប់ប្រិមិត្តសេនស៊ីផងដែរចាបាទយ៉ាងម៉េចទៅអ្នកស្រីថាវរីចំពោះទស្សនវិជ្ជានៃការប្រឡងរបស់បេក្ខជនបាទសម្រាប់ព្រឹកនេះនៅខាងកំពង់ធំបាទចាលោកពិសិដ្ឋគេថាសម្រាប់នៅក្នុងខេត្តកំពង់ធំក៏មិនខុសអ្វីពីបណ្ដាខេត្តផ្សេងៗផងដែរពីព្រោះថាការប្រឡងនៅក្នុងថ្ងៃនេះគឺជាការប្រឡងថ្នាក់ជាតិដែលធ្វើឡើងនៅក្នុងទូទាំងប្រទេសកម្ពុជាតែម្ដងចាហើយអ្វីដែលមានការកត់សម្គាល់ហ្នឹងគឺថាពីព្រឹកមិញជាមួយនឹងការអញ្ជើញចូលរួមបើកកញ្ចប់វិញ្ញាសាប្រឡងបាក់ឌុបនេះគឺនៅមណ្ឌលប្រឡងហ៊ុនសែនចារលាក់ឯអេដាមគង់វាមានអភិបាលរងខេត្តកំពង់ធំហ្នឹងលោកក៏បានធ្វើការផ្ដាំផ្ញើទៅដល់មន្ត្រីអនរៈក៏ដូចជាមន្ត្រីសង្កេតការហើយនឹងបេក្ខជនប្រឡងសញ្ញាបត្រទុតិយភូមិបាក់ឌុបទាំងអស់ហ្នឹងគឺថាឲ្យខិតខំប្រឹងប្រែងបញ្ចេញសមត្ថភាពនិងចំណេះដឹងដែលខ្លួនបានក្រេបជញ្ជក់អស់រយៈពេលជាង12ឆ្នាំកន្លងមកនេះចាលោកចិត្តពូថាយើងចាប់ផ្ដើមរៀនវិជ្ជាដំបូងមកដល់ថ្ងៃនេះគឺរយៈពេល12ឆ្នាំហើយចាហើយដែលឡែកចំពោះមន្ត្រីអនរៈនិងចំពោះមន្ត្រីសង្កេតការវិញគឺថាធ្វើយ៉ាងណាកុំឲ្យមានបាតុភិបមិនល្អកើតឡើងនៅក្នុងមណ្ឌលប្រឡងហើយនឹងជៀសវាងឲ្យបាននៅរាល់អំពើពុកលួយឬក៏បាតុភិបទាំងឡាយណាដែលនាំឲ្យជះឥទ្ធិពលមិនល្អក្នុងពេលប្រឡងហើយពូថាកន្លងមកគឺអេដាមបានបញ្ជាក់ថាស្ទើរតែរាល់ឆ្នាំគឺតែងតែកើតមានបាតុភិបមិនល្អបន្តិចបន្តួចកើតឡើងហើយមហាជនក៏បានធ្វើការរិះគន់ទៅដល់សម័យប្រឡងអញ្ចឹងគឺថាក្នុងនាមអេដាមជាថ្នាក់ដឹកនាំខេត្តផងហើយជាអបារងខេត្តផងគឺថាមិនចង់ឲ្យមានបាតុភិបមិនចង់ឲ្យមានលិចលឺអ្វីដែលមិនល្អកើតឡើងនោះទេចាលោកពិសិដ្ឋនិងប្រិមត្តទស្សនិកជនគឺថាធ្វើការបញ្ជាក់ជូនផងដែរគឺវាតាមការដឹងពីលោកជូវុនធីប្រធានមន្ទីរអប់រំយុវជននៃកីឡាខេត្តកំពង់ធំនឹងគឺបានបញ្ជាក់ថាឆ្នាំនេះនៅក្នុងខេត្តកំពង់ធំគឺមានមណ្ឌលប្រឡងចំនួន7ហើយក៏មានក្នុងនោះគឺមានផ្នែកវិទ្យាសាស្ត្រហ្នឹង6មណ្ឌលផ្នែកសង្គមហ្នឹងគឺ1មណ្ឌលដែលមានបេក្ខជនសរុបហ្នឹងគឺ3578អ្នកគឺស្រី1777អ្នកហើយស្វ័យរិទ្ធគឺមាន155អ្នកនិងស្រី81អ្នកចាលោកពិសិដ្ឋចាបាទបាទអញ្ចឹងសរុបមកវិញបាទជំនាញការប្រព្រឹត្តទៅនៅព្រឹកនេះគឺអត់មានបាតុភិបអ្វីកើតឡើងទេបាទនៅខាងខេត្តកំពង់ធំណាបាទចាសម្រាប់បាតុភិបយើងមកដល់ម៉ោងនេះគឺមិនទាន់មានអ្វីលេចឮឡើងទេប៉ុន្តែគ្រាន់ថាការលេចឮបន្តិចតួចចេះតែកើតមានដូចជាធម្មតារាល់ឆ្នាំហ្នឹងព្រោះថាលេចឮបែកធ្លាយវិញ្ញាសាប៉ុន្តែគ្រាន់ថាប្រភពជាក់ស្ដែងគឺយើងនៅតែរកអត់ឃើញតែការបែកធ្លាយយើងតែឮឮតតគ្នាតាមប្រព័ន្ធ Facebook តាមអ៊ីនធឺណិតតាមអីយ៉ាងទៅប៉ុន្តែគាត់ថាជាក់ស្ដែងយើងអត់មានហើយអញ្ចឹងហើយបានអាបារងខេត្តនឹងឯងដល់បានជាក់ថាកុំឲ្យមានការភ័ន្តច្រឡំព្រោះតែជុំកាលមានជនខលខូចគាត់ឆ្លៀតឱកាសហ្នឹងលក់ធ្វើវិញ្ញាសាលក់ទៅគាត់ជាប្រកបប្រកាសថាវិញ្ញាសាបែកធ្លាយពីនេះពីនោះមកគឺដើម្បីរកផលចំណេញរបស់គាត់ទៅចាបាទបាទបាទអរគុណច្រើនអ្នកសីថាវរីបាទចាអរគុណលោកពិសិដ្ឋអរគុណដល់ប្រិមត្តសៀនស៊ីផងដែរចាសូមជម្រាបលាបាទនេះសូមកុំឲ្យជឿថាមានការគេបែកវិញ្ញាសាគេលក់ក្នុងតម្លៃប៉ុណ្ណេះប៉ុណ្ណោះបាទអញ្ចឹងកុំឲ្យជឿព្រោះថាបើទោះបីជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាការលើកឡើងហើយប្រសិនបើយើងទៅទិញមែនយើងច្បាស់ជាចំណាយលុយច្រើនទៅទិញវិញ្ញាសានោះហើយមួយវិញទៀតទិញយកមកតែបើយកចូលអត់បានដដែលហ្នឹងបាទអញ្ចឹងអានេះគឺជាចំណុចមួយដែលបេក្ខជនមួយចំនួនលោក
មានការព្រួយបារម្ភអញ្ចឹងគិតថាអូមានលឺសូរណាមានញាសារត់ស្កាត់រកគេហើយបាទនេះជារឿងមួយហើយកន្លងមកទូរទស្សន៍ជនមានការពី10ឆ្នាំមុនចុះឬក៏ជាង10ឆ្នាំមុនគឺមានការលើកឡើងពាក់ព័ន្ធជាមួយការប្រើប្រាស់រូបភាពថាបើសិនជាចង់ជាប់ត្រូវឲ្យលុយគេប៉ុណ្ណេះគេរត់ការឲ្យបានជាប់ទី12បាទជាប់បាក់ដប់អញ្ចឹងអ្នកខ្លះភាគច្រើនគឺអ្នកដែលចូលរៀនសោះបាទឬក៏អ្នកដែលដើរលេងច្រើនបាទអញ្ចឹងគាត់ព្រួយបារម្ភគាត់រត់ទៅរកគេបាទប៉ុន្តែនៅក្នុងចំណុចហ្នឹងកន្លងមកមានការចាញ់បោកត្រង់ថាគេហ៊ានធានាថាប្រសិនបើអត់ជាប់ឲ្យលុយវិញបាទរឿងប្រឡងបាក់ឌុបហ្នឹងប៉ុន្តែដល់ពេលដែលអត់ជាប់ឲ្យលុយវិញប៉ុន្តែគេថាឲ្យលុយគេហើយគេជួយរត់ការឲ្យជាប់ក៏ប៉ុន្តែបេក្ខជនត្រូវតែទៅប្រឡងហើយប្រឡងហ្នឹងទៅសេឲ្យពេញពេញទៀតគេទៅសេបានប៉ុន្មានសេប៉ុណ្ណឹងដែរបាទមើលគេមើលអីខ្លះទៅបាទអញ្ចឹងបាទសេពេញពេញយ៉ាងគេជួយឲ្យជាប់ហើយបើអត់ជាប់សងលុយវិញអានេះគឺកន្លងមកគឺរូបភាពនៃការសីលាយ៉ាងម៉េចអ្នកដែលបោកនឹងអត់ស្គាល់នរណាទេហើយក៏រត់ការក៏គ្មាននរណាទទួលដែររឿងរត់ការឲ្យជាប់បាក់ដប់នេះអញ្ចឹងឆោតក៏យកលុយទៅឲ្យគេបាទក្នុងចំនួនណាមួយអញ្ចឹងទៅបាទដល់ពេលហើយបែកអ្នកដែលទទួលលុយក៏គេចាំអត់ដែរបើសិនគេប្រឡងយើងប្រឡងជាប់មែនព្រោះថាតម្រុយគេឲ្យយើងទៅសេបានច្រើនបាទអញ្ចឹងទៅសេខំប្រឹងឆ្លើយចម្លើយហ្នឹងឲ្យបានច្រើនអញ្ចឹងបើសិនមកយើងជាប់គេថាមកពីគេអ្នកធ្វើឲ្យយើងជាប់អញ្ចឹងគេយកលុយដែលយើងបានសន្យាជាមួយគេហ្នឹងបាទដែលឲ្យលុយគេហ្នឹងក្នុងចំនួនណាមួយទៅតែបើយើងធ្លាក់គេប្រគល់លុយយើងវិញសួរថាគេខាតទេគេអត់ខាតអីទេបាទគេចាំតែសីលៈហ្នឹងហើយចំណែកយើងវិញយើងនេះអ្នកខាតបាទមកពីអត់ទុកចិត្តខ្លួនឯងឬក៏មកដឹងខ្លួនថាដើរលេងច្រើនអញ្ចឹងដល់ពេលប្រឡងធ្លាក់គេប្រាប់មកអូជួយអត់បានទេដោយសារបងឯងមានបញ្ហាចេះបញ្ហាចោះអញ្ចឹងទៅបាទតែដល់ពេលបើយើងជាប់គេថាមកពីគេជួយអញ្ចឹងលុយគេយកហើយបាទហើយយើងនេះអរគុណគេទៀតបាទអរគុណដែលបានជួយខ្ញុំឲ្យបានជាប់តែមូលហេតុពិតមកពីយើងប្រឡងជាប់ខ្លួនឯងទេបាទអញ្ចឹងអានេះរូបភាពកាក់ឡើងយូរឆ្នាំហើយប៉ុន្តែឥឡូវអត់មានទេរូបភាពហ្នឹងបាទអញ្ចឹងគាត់ថាចៃម្លែងតិចហេឡូមានបងប្អូនបេក្ខជនយើងមួយចំនួនតូចណាមួយត្រូវគេបោកថាងឲ្យលុយទៅយ៉ាងគេជួយរត់ការចោលហ្នឹងអត់មានទេបាទឥឡូវនេះគ្មាននរណាជួយរត់ការឲ្យជាប់ក្រៅពីខ្លួនយើងទេបាទបើយើងខំប្រឹងរៀនកន្លងមកហ្នឹងលទ្ធផលដឹងតែជាប់ហើយបាទខ្លាចតែយើងអត់ដែរចូលរៀនអត់ដែររំលឹកមេរៀនហើយចាំតែមកប្រឡងអាហ្នឹងសង្ឃឹមជាប់តិចណាស់ព្រោះថាឥឡូវច្រឡងគ្នាធ្លាក់បាទលួចទៅមើលគេហ្នឹងធ្លាក់ឯងទៅចឡងគេឯងញាសា2បាទក្រាស់ចម្លើយ2មកដូចគ្នាធ្លាក់បាទអញ្ចឹងប្រុងប្រយ័ត្នបាទសំខាន់បញ្ចេញសមត្ថភាពទៅយើងចេះប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងទៅបើយើងចេះច្រើនយើងសេះច្រើនទៅយើងចេះតិចក៏ប្រឹងសេះច្រើនដែរទៅមិនមែនចេះតិចសេះតិចទេបាទច្រើនទៅហេឡូវាឆ្លើយត្រូវឆ្លើយខុសប៉ុន្តែសំខាន់ឲ្យយើងបានឆ្លើយបាទទស្សនជនជាទីគោរពក្រុមការងាររបស់យើងបាទបានឲ្យដឹងបាទពាក់ព័ន្ធជាមួយនឹងដំណើរការនៃការប្រព្រឹត្តទៅនៃការប្រឡងនោះគឺនៅក្នុងរាជធានីភ្នំពេញគឺប្រព្រឹត្តទៅដោយរលូនទេហើយក្នុងនោះយើងក៏មានប្រសាសន៍របស់អាដាមរដ្ឋមន្ត្រីក្រសួងអប់រំនិងអាដាមហ៊ុនម៉ានីបាទនៅឯមណ្ឌលប្រឡងផងដែរសូមអញ្ជើញទស្សនិកជនស្ដាប់បាទពីថានៅឆ្នាំនេះការបង្កើតខ្សែរបស់យើងក៏មានការរៀបបានបាទកម្មវិធីមានមួយចំនួនចំណាយឯកសារចូលឬមួយទូរស័ព្ទចូលដូចឆ្នាំមុនទេអញ្ចឹងមួយឆ្នាំមុនយើងសង្កេតឃើញថានៅមាត់ទ្វារហ្នឹងមានសម្ាយឯកសារច្រើនណាស់បាទមានឯកសារមានអីដែលសិស្សនាំចូលប៉ុន្តែឆ្នាំនេះអត់ឃើញទេទី2គឺទឹកមុខសាស្ត្រាចារ្យឆ្នាំមុន
គាត់បានត្រៀមលក្ខណៈហើយល្អយូរឆ្នាំមុនបាទគាត់មានការផិតភ័យអីទេបាទអញ្ចឹងអ្វីដែលយើងបារម្ភគឺពីឆ្នាំមុនយើងបានដឹងថាសិស្សផិតភ័យអញ្ចឹងយើងឃើញថានៅតាមមណ្ឌលខ្លះគឺមានសិស្សខ្លះសន្លប់អីជាដើមគឺក្នុងឆ្នាំនេះប្រហែលជាអត់មានទេដោយសារតែគាត់ដឹងពីគេហៅថាការចូលរួមមានអ្នកសង្កេតការអញ្ចឹងគាត់មិនភ័យដូចឆ្នាំមុនទេបាទអញ្ចឹងវាមានកត្តាវិជ្ជមានល្អហើយរបៀបរៀបរយក៏ល្អជាងឆ្នាំមុនដែរបាទតែត្បិតតែជារួមនៅមានថានៅជុំវិញមណ្ឌលនឹងអាចថាមានកន្លែងខ្លះមិនទាន់ថាមាននេះទាំងស្រុងប៉ុន្តែជារួមគឺសម្រាប់ធ្នាប់គឺបានល្អក្នុងឆ្នាំមុនឆ្នាំទៅគឺនៅពេលព្រឹកម៉ោង4ម៉ោង5នៅមណ្ឌលស៊ីសវត្តនេះនៅចិត្តនេះគឺថាមានការបើកន្លែង photocopy បើឆ្នាំនេះអត់មានទេបាទអញ្ចឹងគេយល់ឃើញបានបាទថាអ្វីដែលជាការកែរំលងស៊ីជំរឿរបស់ឆន្ទៈកែរំលងស៊ីជំរឿរបស់រាជរដ្ឋាភិបាលគឺជាមានសារៈសំខាន់ហើយគឺជាអ្វីដែលយើងចូលរួមចំណែកទាំងអស់គ្នាហើយដែលក្នុងនោះគឺសហភាពសហព័ន្ធយុវជនកម្ពុជាហើយជាពិសេសក្នុងការកែរំលងស៊ីជំរឿចំពោះវិស័យអប់រំនេះតែម្ដងហើយជាពិសេសការប្រឡងបាក់ឌុបនេះគឺសហភាពសហព័ន្ធយុវជនកម្ពុជាយើងមានមោទនភាពដែលបានទទួលឱកាសក្នុងការចូលរួមចំណែកអ្វីដែលជាគោលដៅចុងក្រោយនៃការកែរំលងស៊ីជំរឿនោះរបស់រាជរដ្ឋាភិបាលនោះវាត្រូវចេញពីការគូផ្សំហើយនឹងការយល់ដឹងពីយើងនីមួយៗហើយនឹងការចូលរួមចំណែកតាមលទ្ធភាពដែលយើងអាចធ្វើទៅបានតាមរយៈការផ្ដល់ឱកាសហើយនឹងទទួលឱកាសពីរាជរដ្ឋាភិបាលមានចាយសម្រាប់យុវជនចំនួនក្រោយនេះធ្វើយ៉ាងម៉េចការប្រឡងជាពិសេសការរៀនសូត្រការធ្វើការយ៉ាងម៉េចឲ្យល្អសម្រាប់ខ្លួនឯងបាទពីពួកខ្ញុំតែងអ្វីដែលខ្ញុំបានចូលរួមចំណែកហើយជាអំពាវនាវទៅដល់យុវជនដែលត្រៀមប្រឡងបាក់ឌុបនោះគឺជាពិសេសតែម្ដងបងប្អូនថ្នាក់ទី11គឺសូមឲ្យបងប្អូនខំប្រឹងប្រែងរៀនពីដើមឆ្នាំតែម្ដងកុំចាំពេលនាទីចុងក្រោយឬក៏វគ្គបំពន់ដូចជាឧទាហរណ៍វគ្គបំពន់ដែលសហភាពសហព័ន្ធយុវជនកម្ពុជាបានរៀបចំជូនអ្វីដែលសំខាន់បំផុតគឺវាចេញមកពីការខំប្រឹងខ្លួនឯងទេហើយបងប្អូនមានបញ្ញាញាណមានការមានការត្រៀមខ្លួនដ៏សំខាន់តែលើសពីនោះថែមទៀតអ្វីដែលត្រូវការចាំបាច់ជាងនោះគឺការជឿជាក់លើខ្លួនឯងពេលខ្លះយើងជឿជាក់លើខ្លួនឯងហើយយើងខំប្រឹងយើងត្រៀមខ្លួនល្អទាំងអស់ហើយក៏ប៉ុន្តែគឺពេលគ្រាន់តែខ្វះខាតនៃការជំនឿទុកចិត្តលើខ្លួនឯងនេះវាធ្វើឲ្យយើងមានការព្រួយបារម្ភហើយជួបបងប្អូននៅព្រឹកមិញនេះគឺថាមានការភ័យក៏តែគឺយើងបានបញ្ជាក់ប្រាប់ពួកគាត់ដែរថាអ្វីដែលការខំប្រឹងប្រែងលះបង់ពេលវេលាដើម្បីត្រៀមនៃការប្រឡងបាក់ឌុបនេះថ្ងៃនេះគឺថ្ងៃដែលមានសារៈសំខាន់អញ្ចឹងគឺត្រូវជឿជាក់លើខ្លួនឯងជឿជាក់ថាយើងអាចជោគជ័យលើខ្លួនឯងកុំឲ្យភ័យព្រោះថាពេលភ័យទៅយើងអត់អាចគ្រប់គ្រងនៅស្ទេអារម្មណ៍របស់យើងនៅកម្មដ្ឋានរបស់យើងដើម្បីប្រោអារម្មណ៍លើការបំពេញនៃលំហាត់នៅវិញ្ញាសារបស់យើងបាទអរគុណបាទគូបញ្ជាក់ផងដែរថាសម្រាប់ការប្រឡងមជ្ឈមសិក្សាទុតិយភូមិបាទនៅឆ្នាំនេះគឺមានមណ្ឌលប្រឡងនឹងចំនួន150មណ្ឌលចែកចេញជា3756បន្ទប់ដែលមានបេក្ខជនចូលរួមប្រឡងនោះគឺមានចំនួន88488នាក់បាទ